ណែគូទី22បាទសៀលសានជ័យបារមីដែលជារបស់លោកអង្ញាផ្ទាល់ឯកសណ្ឋានពណ៌បៃតងចុងច្បារពណ៌សកំពុងតែបាទបោះមួយល្អណាស់អ្នកប្រេកលីវឯកសណ្ឋានក៏ដឹងដែរអ្នកប្រេកលីវកងមាសជាមួយនឹងមហាខ្លាកហឹមអីយយបាទឥឡូវចាំមើលប៉ះគ្នាអាម៉េចដែរបាទខ្លាកហឹមមកពីខាងស្រុកកណ្ដាលខ្ញុំបាទប៉ះគ្នាល្អណាស់ណាប៉ះគ្នាអ្នកកំពុងឈាមស្រុកប្រធាយបាទចែកគ្នាមកចម្រៀងម្នាក់បាទចាំមើលឥឡូវចាំមើលលេងគ្នាយ៉ាងម៉េចដែរចាំដូចគ្នាបាទកំពុងចាំស្រុកកងមាសហើយនឹងស្រុកប្រធាយបាទឥឡូវយើងឃើញថាទភាពនៃការចាក់អុំយងទាំងពីរនេះប្រហែលគ្នាល្អប្រហែលនេះមិនទេសែនជ័យដកក៏ប៉ុន្តែឥឡូវលោកគ្រូថៅខាងណាខ្ញុំយកខាងឈ្នះចុះអើយឈ្នះអរេចាំមើលខ្ញុំបើខ្ញុំវិញឲ្យតែអ្នកដល់ទីខាងខ្ញុំបាទយ៉ាឥឡូវយើងហឹមមិនធន់ណាដែរខ្លាកហឹមខ្សែទឹកខាងក្រៅអាយថាពណ៌លឿងទឹកខាងក្រៅអាយពណ៌លឿងខ្សែទឹកខាងក្នុងសៀសែនជ័យបារមីដែលជាអាបើតលេងអាពេលចិត្តដល់ហើយដល់ហើយលោកញ៉ាំដកអើយខ្ញុំថាដកអីឃើញទេដកសង្កត់បាល់4ខ្ទង់បាទ4 5ខ្ទង់ហ្នឹងមានម៉ានខ្ញុំឃើញលោកអង្ញាមិនក៏អត់ដកដង្ហើមទេដល់ពេលដល់ទីឈ្នះហើយចឹងហើយណាបេះដូងអ្នកស្រឡាញ់ទូកប៉ុណ្ណឹងបាទបេះដូងអ្នកស្រឡាញ់ទូកគឺចឹងហើយអូសុំជួយបាទទូកបាទជួយខាងខ្លាកហឹមបាទទូកក្រុមការងារយើងតោះវឹងណែអរគុណណាស់បាទស្រោះដៃស្រោះជើងគ្នាបាទមកដល់ចំណុចនេះគឺក្តៅគាត់ចាក់យោងអញ្ចឹងទូកក៏ប្របាត់ទឹកឯងមិនតិចទេបាទយើងមើលចំហទូកគេហៅថាសកម្មភាពទូកបាទក្បាលកលាស់កតុយកលាស់ឥឡូវយើងបន្តគូជាបន្តទៀតលោកគ្រូគូទី24បាទខ្សែទឹកខាងក្នុងពាក់ផ្លាកលេខ057អត់ទៀតដេកជាវត្តមាត់ប្រសាសបាទគឺមកបរិស័ទសារកាខ្សែទឹកខាងក្រៅ060ជ្រៃសែនឆាយវាសនាមានជ័យបារមីបឹងក្រុមបាទបឹងក្រុមដែលមកពីបឹងក្រុមបាទលវីអែមខាងបងប្អូនខាងលវីអែមបាទស្រុកលវីអែមខ្សែទឹកខាងក្រៅឥឡូវយើងរងចាំមើលខាងណាឈ្នះខាងណាចាញ់អ្នកសារកាកៅខ្សែទឹកខាងក្នុងឯកស្ថានពណ៌ខ្មៅចំណែកខាងក្រៅជ្រៃសែនវាសនាមានជ័យបារមីបឹងក្រុមក្បែរគ្នាហ្នឹងលេងគ្នាទៀតបាទឥឡូវចាំមើលអ្នកបឹងក្រុមសារកាកៅណែដល់សារកាកៅសារកាកៅដកអើយល្អមែនអត្តរាជបាទវត្តកសាតអូបាទ3 4ខ្ទង់ហ្នឹងបាទឃើញថាអធិរាជដេកជះវត្តវត្តសាសបាទគឺបានទទួលជ័យជំនះមិនច្រើនទេបាទគឺមិនច្រើនទេមិនឈ្នះលើបឹងក្រុមមកមិនច្រើនទេហើយដល់ពេលគេថាចាញ់បន្តិចសោះបាទអញ្ចឹងយើងឃើញហើយសំខាន់ណាស់ចំណុចនេះណាបាទបេះដូងអ្នកស្រឡាញ់ទូកឃើញមកហ្នឹងអូងើបឈរអស់ហើយស្រែកអស់ហើយឥឡូវខ្ញុំពីរអ្នកលោកគ្រូចាប់ដើមបដូរសម្លេងបន្តិចហើយអាហ្នឹងថ្ងៃទី1ណាជើងទី1ចាំមើលជើងទី2ដល់អាម៉េចទៀតបាទអីទេស៊ូបាទឆ្លៀតនៅក្នុងឱកាសនេះបាទក៏សូមបាទឆ្លៀតឱកាសនេះក៏សូមថ្លែងអំណរគុណដល់ក្រុមហ៊ុនវឌ្ឍនៈគឺជាបុត្រសម្ព័ន្ធនៃវឌ្ឍនៈក្រុមដែលជាអ្នកវិនិយោគលើគ្រប់វិស័យជាមួយនឹងសហគ្រិនខ្មែរសុទ្ធសាធក្រុមហ៊ុនវឌ្ឍនៈគឺមានផលិតផល21មុខបាទក្រោមម៉ាកសញ្ញាចំនួន5គឺវឌ្ឍនៈ Crude Dragon V Active និង V Cola ហើយក្រុមហ៊ុនវឌ្ឍនៈតែងតែចូលរួមនៅក្នុងសកម្មភាពបាទកីឡាសកម្មភាពបុណ្យជាតិតូចធំសកម្មភាពសង្គមជាច្រើនហើយក្នុងនោះបងប្អូនយើងមកចូលរួមណាគ្រប់គ្រងផលិតផលក្នុងស្រុកជំរុញលើកស្ទួយបាទសេដ្ឋកិច្ចជាតិបាទដើម្បីឲ្យយើងបាទកុំឲ្យគេថាធ្លុះធ្លាយគេថាសេដ្ឋកិច្ចជាតិធ្លុះធ្លាយហូរចេញទៅក្រៅអញ្ចឹងយើងគ្រប់គ្រងផលិតផលខ្មែរយើងជួយបំពេញចំណុចខ្វះខាតនេះអញ្ចឹងហើយបានក្រុមហ៊ុនវឌ្ឍនៈព្រំបុរីបានចូលរួមនៅក្នុងការឧបត្ថម្ភគ្រប់សកម្មភាពទាំងអស់នៅក្នុងប្រជាជាតិកម្ពុជាហើយអរគុណណាស់អ្នកអង្គការសំណុំអាងវឌ្ឍនៈបានឧបត្ថម្ភជូនខ្ញុំជាមួយលោកគ្រូនឹងម្នាក់បាទថវិកាចំនួន$100សហរដ្ឋអាមេរិកផងដែរបាទសូមថ្លែងអំណរគុណដល់អ្នកអង្គការបាទហើយក្រុមការងារនឹងក៏កំពុងតែធ្វើការងារយ៉ាងសកម្មហើយនៅក្នុងគេហៅថាមូលដ្ឋាននៅក្នុងស្រុកសាច់កណ្ដាលជាពុកអស័យនេះហ្មងបាទហើយអរគុណធំនោះដល់គុណប្រជជនគុណបាទប្រជាអធិការបាទផាត់សុកនឹមប្រជាអធិការក៏ដូចជាលោកជាងសុកវ៉ាដែលជាប្រធានសមាគមបានចូលរួមជួយច្រើនណាស់ក្នុងការសម្របសម្រួលកម្មវិធីនេះឲ្យកើតតែរលូនបាទអរគុណណាស់ក្មួយបាទអរគុណច្រើនដែលបានរៀបចំជួយសហការជាមួយនឹងប្រគុណម្ចាស់វត្តប្រជារង្សីផងបាទឥឡូវនេះសូមអនុញ្ញាតបន្តមកគូទី25ខ្សែទឹកខាងក្នុងពាក់ផ្លាកលេខ067ស្រីសសុវណ្ណពេជ្រមុនីបាទមកពីវាលស្បូវភូមិមណ្ដងមេសប្រច័ន្ទព្រៃវែងបាទគឺមកពីព្រៃវែងឆ្ងាយ
ខ្សែទឹកខាងក្រៅ072ព្រែកបង្កងភក្តីបារមីដែលជះបាទព្រែកបង្កងនៅក្បែរនេះទេក្រុងអរិយខ្សាត់ទៀតហើយបាទនៅក្នុងសង្កាត់ព្រែកតកៅណាបាទខ្សែទឹកក្នុងហើយដូចជាមានព្រាបហើយនេះសីសសវណ្ណពេជ្រមនីបាទបាទហើយគុណអើយពេជ្របាទដូចជាលឿនណាបាទព្រែកបង្កងថែមលបឿនឯកសន្តានស្រស់ល្អតែលបឿនមិនស្រស់ហូរលឿនណាអូនចិត្តអើយលឿនមែនទេបាទដាច់បាទហើយឥឡូវដាច់ហើយស្រីសសវណ្ណពេជ្រមនីលឿនណាអាចជូនពិន្ទុទៅគាត់ឲ្យហើយទៅសម្រាប់ស្រីសពេជ្រមនីបាទឃើញថាមួយវិញព្រែកបង្កងថែមលបឿនមើលព្រែកបង្កងបាទមួយវិញទៀតក៏សូមថ្លែងអំណរគុណដល់អាដាមបាទហែមសវ័តនិងលោកជំទាវដែលបានឧបត្ថម្ភដល់គណៈកម្មការបច្ចេកទេសរបស់យើងនៅទឹកសុទ្ធចំនួន200យួរនិងថវិកាដល់បាទក្រុម MC របស់ខ្ញុំបាទនៅក្នុងថវិកាចំនួន2លានរៀលបាទសូមថ្លែងអំណរគុណដែរដល់អាដាមលោកជំទាវទទួលបានសុខភាពល្អនិងជោគជ័យគ្រប់ភារកិច្ចបាទអរគុណណាស់ឥឡូវនេះយើងនឹងបន្តបាទទស្សនាជាបន្តទៀតដោយសារទុកវែងរបស់យើងនៅសល់ឥឡូវនេះក្រុមការងារបច្ចេកទេសរបស់យើងអាចដូចជាដកឲ្យរង្វើលបន្តិចដើម្បីងាយស្រួលសូមបងខាងអបអរជួយឲ្យទុកនៅពីមុខបាទពីមុខកន្លែងយើងនេះឲ្យគាត់ខិតទៅមុខទុកមកប្រឡោះកដាលបាទតាមមើលឃើញតាមកញ្ចក់ទូទួលនៅមុខខ្ញុំនេះគឺដល់គូទី26គូទី26ខ្សែទឹកខាងក្នុងទុកឲ្យពាក់ផ្លាកលេខ051វិចិត្រតេជោសែនជ័យវិចិត្រតេជោសែនជ័យអញ្ជើញមកពិវត្តកោះជរាមបាទស្រុកសាច់កដាលនៅក្បែរនេះទេខ្សែទឹកខាងក្រៅទុកពាក់ផ្លាកលេខ062អធិរាជកងពេជ្រសែនជ័យអធិរាជកងពេជ្រសែនជ័យគឺមកពីក្រុងតាណឹងបាទក្រុងតាណឹងស្រុកកងមាសបាទគឺមកខាងកំពង់ចាមបាទកំពង់ចាមគឺស្រុកខ្ញុំហើយចាំមើលខ្សាច់កដាលបាទខ្សាច់កដាលខេត្តកដាលនេះយ៉ាងម៉េចដែរវិចិត្រតេជោសែនជ័យបាទដែលមានឯកសណ្ឋានពណ៌សល្អដោយលបឿនគួរឲ្យកយគុណចំណែកឯខ្សែទឹកខាងក្រៅអធិរាជកងពេជ្រសែនជ័យមកពីខាងក្រុងតាណឹងកំពង់ចាមបាទក្រុងតាណឹងកំពង់ចាមយ៉ាងម៉េចទៅហើយវិចិត្រសែនជ័យឯកសណ្ឋានពណ៌សល្អចុងច្បាពណ៌សចំណែកខ្សែទឹកខាងក្រៅបាទអធិរាជកងពេជ្រសែនជ័យមានឯកសណ្ឋានអាវពណ៌ក្រហមបាទវិចិត្រអត់ទៅណាទេវិចិត្រចេះតែនឹងទេបាទចិត្តនៅនឹងទេបាទវិចិត្រឥឡូវនេះកំពុងតែចាញ់បងហើយមិនឲ្យវិចិត្រតេជោសែនជ័យមកពីកោះជរាមសាច់កដាលបាទឯកស្ថានពណ៌សចាញ់បងអធិរាជកងពេជ្រសែនជ័យបាទអូយមកពីណកងតាណឹងគាត់មកពីក្រុងតាណឹងកងត្រង់នឹងក្រុងតាណឹងឥឡូវមិនឲ្យកងវាកំពុងចាមល្អណាស់អ្នកតលេបាទឥឡូវនេះដកដែរនេះធ្វើមិនតោងឲ្យជាប់វិចិត្រតេជោសែនជ័យមើលសម្រាប់ចិត្តបាទបន្ថែមលបឿនបាទតោងឲ្យជាប់ដើម្បីគាត់ដាច់ហើយចំណុចតែចាក់លបឿនលឿនបាទកុំឲ្យចាញ់លបឿនបើចាញ់លបឿនតោងឲ្យជាប់ឥឡូវយើងមើលបាទគាត់តោងជាប់ឬមិនជាប់មិនជាប់លឿនណាស់បាទអត់ជាប់ទេបាទអត់ថែមដែរក៏ប៉ុន្តែមិនអាចទៅរួចទេសម្រាប់វិចិត្រតេជោសែនជ័យជាមួយអធិរាជកងពេជ្រសែនជ័យបាទគឺសែនជ័យចុងដូចគ្នាទេបាទតែលបឿនខុសគ្នាបាទបងឧប